តម្លៃហាងឆេងមាសបានទម្លាក់ខ្លួនចុះកាលពីល្ងាចមិញនេះរហូតទៅដល់ជិត300ដុល្លារដល់បងប្អូនទាំងគ្នាគឺជាតម្លៃមួយដែលជាឱកាសសម្រាប់បងប្អូនដែលធ្វើការទិញលក់តម្លៃហាងឆេងមាសឬក៏បងប្អូនដែលមិនទាន់មានគណនីទិញលក់តម្លៃហាងឆេងមាសប្រញាប់ឲ្យទាន់ពេលវេលាមាសនឹងឡើងទៅវិញហួសទៅដល់តម្លៃចាស់ទៀតបងប្អូនទាំងគ្នាបើសិនជាបងប្អូនមានគណនីទិញលក់គឺដឹងតែទទួលបានផលចំណេញតែម្ដងបងប្អូនទាំងគ្នាបាទអញ្ចឹងត្រឡប់មកមើលតម្លៃហាងឆេងមាសនៅក្នុងថ្ងៃនេះវិញគឺជាថ្ងៃទី22ខែ10ឆ្នាំ2025តម្លៃហាងឆេងមាសនៅក្នុងទីផ្សារអន្តរជាតិគេកំពុងតែទិញលក់នៅក្នុងតម្លៃ4110ដុល្លារនៅក្នុងមួយអោនឬក៏ស្មើនឹង4951ដុល្លារនៅក្នុងមួយតម្លឹងជាតម្លៃទីផ្សារនៃប្រទេសកម្ពុជាបើសិនជាយើងគិតត្រឹមម៉ោង9:30នាទីព្រឹកនេះគឺតម្លៃជាគីឡូគឺស្មើនឹង132,064ដុល្លារនៅក្នុង1គីឡូផងដែរបងប្អូនទាំងនេះបញ្ជាក់ម្ដងទៀតបងប្អូនទាំងនេះគឺជាឱកាសមួយដែលមាសទម្លាក់ខ្លួនចុះរហូតទៅដល់300លេខឯណោះបងប្អូនទាំងនេះឬក៏300ដុល្លារអញ្ចឹងឱកាសសម្រាប់អ្នកទិញគឺខ្ពស់មែនទែនតម្លៃហាងឆេងមាសទំនោរនៅតែមានការកើនឡើងទាន់តម្លៃហាងឆេងមាសទម្លាក់ខ្លួនចុះគឺរកឱកាសទិញឲ្យបានច្រើនបងប្អូនចង់រៀនឬក៏ចង់បើកគណនីកុំភ្លេចចុចលើ link បាទដែលខ្ញុំបានដាក់នៅលើ caption ដើម្បីចុះឈ្មោះបើកគណនីក៏ដូចជារៀនពីមេរៀននៅក្នុងការទិញលក់តម្លៃហាងឆេងមាសអន្តរជាតិ។